ឥឡូវនេះកំពុងតែឡាយអត្រាកំណើតរបស់ប្រជាជនឥណ្ឌាពុកម៉ែបងប្អូនឡើងលឿនគួរសមដែរលឿនណាស់នេះពុកម៉ែបងប្អូននេះ2 3វិនាទីឡើងម្នាក់កើតម្នាក់2 3វិនាទីកើតម្នាក់ប្រជាជនសរុបរបស់ប្រទេសឥណ្ឌាគឺ1474លានរៀងតិចជាងចិនបន្តិច991,960នាក់ហើយអត្រាកំណើតនេះកើនលឿនណាស់ពុកម៉ែបងប្អូនអត្រាស្លាប់រៀងទាបជាងណា គេរាប់តាំងពីឆ្នាំ1955មករហូតដល់ឆ្នាំ2026ថ្ងៃនេះថ្ងៃនេះផ្ទាល់តែម្ដងគឺថ្ងៃទី9ខែ5ឆ្នាំ2026អត្រាកើនចាប់ពី250លានអ្នករហូតដល់1000បាទរហូតដល់1474លានអ្នករបស់ឥណ្ឌានេះឡើងឡើងរហូតបើខុសពីចិនប្រជាជនចិនមានការថយចុះរាប់មិនមែនរាប់ឡើងរាប់ទៅមុខទេណារាប់ថយក្រោយវិញពី5 4 3 2 1 0ប្រជាអត្រាកំណើនរបស់ប្រជាជនចិនមានការធ្លាក់ចុះយ៉ាងខ្លាំងបើធៀបមួយឥណ្ឌាឥណ្ឌាឡើងដូចកុងទ័រទឹករបស់ផ្ទះអ្នកខ្លះអញ្ចឹងផ្ទះអ្នកមើលហ្នឹងអីហើយផ្ទះខ្ញុំដែរឡើងលេខអញ្ចឹង81 82 83រាប់ដូចផ្ទះអញ្ចឹងណានេះប្រជាជនឥណ្ឌាកំពុងតឡាយអីហើយវីដេអូផ្សេងខ្ញុំនឹងធ្វើប្រទេសកម្ពុជាម្ដងតើអត្រាកំណើនកើនប្រមាណរហូតម្ដងថ្ងៃនេះណាអរគុណច្រើន។